ុជាគឺជាហត្ថលេខីទាំងអស់អញ្ចឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងគឺមានសារៈសំខាន់ជាមូលដ្ឋានជាប្រវត្តិសាស្ត្រផងជានយោបាយផងប៉ុន្តែចំហប្រទេសនីមួយៗគឺខុសគ្នាស្រុកខ្មែរយើងហ៊ុនសែនគាត់អត់ចង់ទេព្រោះគាត់ដឹងថាគាត់រំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រង់ចំណុចថាប្រទេសយើងត្រូវអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនមានការបោះឆ្នោតសេរីយុត្តិធម៌អីហ្នឹងគឺអត់ទាំងអស់ស្រុកខ្មែរគឺអត់មានដោយសារហ៊ុនសែនមិនគោរពអញ្ចឹងបើនិយាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសថាតើប្រទេសកម្ពុជាដូចអត់ទេលើកឡើងបាញ់មិញតើតើរដ្ឋាភិបាលស្រុកខ្មែរហ្នឹងស្នើខ្លួនឯងអានេះជាលក្ខខណ្ឌមួយឯងប៉ុន្តែមានលក្ខខណ្ឌផ្សេងទៀតមានច្រកផ្សេងទៀតហើយមានច្រកតែមួយហ្នឹងដើម្បីកោះប្រជុំកិច្ចព្រមព្រៀងទីក្រុងប៉ារីសបើយើងចាំឲ្យហ៊ុនសែនស្នើឲ្យមានប្រជុំឡើងវិញកិច្ចប្រទេសដែលជាហត្ថលេខីកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺអត់សោះអត់ទេប៉ុន្តែនឹងមានការវិវត្តស្រុកខ្មែរយើងណាពីពួកហ៊ុនសែនដែលខ្ញុំនិយាយពីដើមកិច្ចប្រជុំយើងពេលមិញនេះហ៊ុនសែនកំពុងតែបាត់បង់ធៀបស្រោបច្បាប់ដូច្នេះហ៊ុនសែនមិនមែនតំណាងតែឯងឬមួយមិនតំណាងធ្វើអីតាមចិត្តក្នុងនាមប្រទេសកម្ពុជាទេពីព្រោះឥឡូវរដ្ឋសភាបាត់បង់ធៀបស្រោបច្បាប់ហើយផ្ទុយពីរដ្ឋធម្មនុញ្ញរដ្ឋសភាស្រុកខ្មែរឥឡូវមិនអាចដំណើរការយកជាការបានទេហើយរដ្ឋាភិបាលហ៊ុនសែននឹងក៏បាត់បង់ធៀបស្រោបច្បាប់តែកដាលហើយពីព្រោះសេចក្តីសម្រេចសំខាន់តើតែមានការយល់ព្រមពីចောင်းនេះយល់ព្រមពីរដ្ឋសភាដូចជាអនុម័តថវិកាជាតិខ្ចីលុយពីប្រទេសក្រៅតើតរដ្ឋសភាឯកភាពឥឡូវនេះរដ្ឋសភាមិនអាចចាត់ទុកថាជារដ្ឋសភាស្របច្បាប់ពេញសិទ្ធិអញ្ចឹងអ្វីដែលរដ្ឋាភិបាលហ៊ុនសែនធ្វើនោះគឺអ្វីដែលមិនបានទទួលការគ្រប់គ្រងពីរដ្ឋាភិបាលមិនអាចយកជាការបានទេអញ្ចឹងហ៊ុនសែនរដ្ឋាភិបាលគាត់បាត់បង់ភាពស្របច្បាប់ពាក់កណ្ដាលដល់ឆ្នាំក្រោយពេលបោះឆ្នោតមើលថាហ៊ុនសែននៅជារៀបចំការបោះឆ្នោតលេងសើចដោយគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិគឺការបោះឆ្នោតនឹងគេយកមិនអាចយកជាការបានទេអត់មាននរណាទទួលស្គាល់ទេលទ្ធផលនៃការបោះឆ្នោតបែបហ្នឹងក៏អត់មាននរណាទទួលស្គាល់ដែររដ្ឋាភិបាលដែលចេញមកពីការបោះឆ្នោតបែបហ្នឹងក៏អត់មានណាទទួលស្គាល់ដែរពេលហ្នឹងរដ្ឋាភិបាលហ៊ុនសែនគាត់បាត់បង់ធៀបស្រោបច្បាប់ 100% ឥឡូវបាត់ 50% ហើយនៅសល់តែ8ខែទៀតបើគាត់មិនកែទង្វើអាក្រក់របស់គាត់កែតម្រូវទេអាហ្នឹងបាត់បង់ធៀបស្រោបច្បាប់ទាំងស្រុងអស់ 100% ពេលហ្នឹងអ្នកណាតំណាងឲ្យប្រទេសកម្ពុជាអត់ទេអត់មានទេអង្គការកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991រដ្ឋមិនមែនរដ្ឋាភិបាលហ៊ុនសែនទេតំណាងឲ្យប្រទេសកម្ពុជារដ្ឋាភិបាលចលនាតស៊ូហើយតាមនោះមានចរន្តសុំឲ្យទុកតំណែងប្រទេសកម្ពុជាកៅអីប្រទេសកម្ពុជាទុកជាតំណែងនៅអង្គការសហប្រជាជាតិពីព្រោះអត់មានភាគីខ្មែរណាមួយតំណាងប្រទេសកម្ពុជាណាមួយដែលតំណាងឲ្យប្រទេសកម្ពុជាទាំងមូលមានភាគីនេះភាគីនោះអញ្ចឹងដល់ឆ្នាំ1900 2018ណានៅសល់ប្រហែលខែខាងមុខនេះមួយថាស្ថានភាព
មិនបានដោះស្ដាយត្រង់ទៅទេហ៊ុនសែនបាត់បង់ជាតិដល់ហើយអញ្ចឹងកុំយកថាឥឡូវតែហ៊ុនសែនឯកភាពអត់ទេពេលហ្នឹងយើងគណៈបក្សសង្គ្រោះជាតិគឺយើងអាចរៀបចំយើងក៏តំណាងការបោះឆ្នោតត្រឹមត្រូវនឹងគេទទួលស្គាល់2013យើងក៏តំណាងប្រទេសកម្ពុជាពាក់កណ្ដាលនគរដែរឥឡូវពាក់កណ្ដាលនគរម្នាក់អានោះដោយសារបោះឆ្នោតដូចប្រឡំយើងទៅបោះឆ្នោតត្រឹមត្រូវយើងឈ្នះហ៊ុនសែនទៅទៀតអញ្ចឹងគណៈបក្សសង្គ្រោះជាតិមិនចាញ់រដ្ឋាភិបាលហ៊ុនសែនកន្លែងណាទេយើងអាចតំណាងឲ្យប្រទេសជាតិយើងហ៊ុនសែនគេថាគេនៅតំណាងទៀតពេលអត់ស្គាល់ទទួលស្គាល់ទេយើងក៏យើងថាយើងតំណាងក៏ខ្លះគេមិនទាន់ទទួលស្គាល់យើងដែរអញ្ចឹងយើងអាចសុំទុកកៅអីនៅរដ្ឋាភិបាលកៅអីប្រទេសកម្ពុជានៅអង្គការសហជីវិតទុកឲ្យទំនេរណាអញ្ចឹងមិនចាំបាច់ភាគីណាខ្មែរណាមួយយល់ព្រមទេយើងមើលកិច្ចព្រមព្រៀងទីក្រុងប៉ារីសកិច្ចទីក្រុងព្រមព្រៀងទីក្រុងប៉ារីសចែងថាបាទអគ្គលេខាធិការអង្គការសហជីវិតយល់ឃើញថាស្ថានភាពនៅប្រទេសកម្ពុជាតម្រូវឲ្យកោះឡើងវិញកោះប្រជុំសន្និសីទអន្តរជាតិទីក្រុងប៉ារីសស្ដីពីប្រទេសកម្ពុជាគឺអគ្គលេខាធិការអង្គការសហជីវិតមានសិទ្ធិកោះប្រជុំហ្នឹងជាយន្តការមេកានីសមជាយន្តការដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងអាចចូលតាមច្រកនោះណាប្រើយន្តការនោះឲ្យមានប្រធានឬសហប្រធានប្រទេសបារាំងហើយប្រទេសអាដូនេស៊ីប្រទេសនេះមានទួលនីតិសំខាន់ទួលនីតិពិសេសអាចដូចផ្ដើមកំណត់មុនកាលមុនហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិខ្ញុំឃើញថាប្រទេសទាំងពីរហ្នឹងមិនសូវជាចាប់អារម្មណ៍ប៉ុន្មានទេប៉ុន្តែពីហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិអានេះវាខុសច្បាប់វាគឺធ្វើឲ្យគេភ្ញាក់ផ្អើលឲ្យគេកោលទោសយ៉ាងទម្ងន់អញ្ចឹងយើងសំណាងផងនៅប្រទេសបារាំងមានប្រធានាធិបតីថ្មីមួយអ៊ីម៉ានូអែលម៉ាក្រុងអ៊ីម៉ានូអែលម៉ាក្រុងគាត់ស្ទីលគាត់ខុសពីអ្នកដឹកនាំមុនគាត់ចូលមកគឺគាត់រៀបចំឡើងវិញនយោបាយបារាំងប្រព័ន្ធគ្រប់គ្រងប្រទេសបារាំងគឺគាត់គិតឡើងវិញគាត់យកមនុស្សថ្មីថ្មីមកច្រើនបើប្រជានាយកប្រដីធម្មតាដូចមុនណាគឺគេតែងតែទុកមន្ត្រីបារាំងជាពិសេសនៅក្រសួងការបរទេសហ្នឹងទុកដដែលហើយទៅអ្នកដែលគេធ្លាប់ធ្វើការបែបហ្នឹង20 30ឆ្នាំហើយពួកនោះអត់មានគំនិតថ្មីទេអត់មានគំនិតថ្មីទេនិយាយជាវាហោខាត់ពាក្យបារាំងថា Hon de Quill តែតម្លាប់ខ្លួនតម្លាប់ធ្វើការយ៉ាងម៉េចណាធ្វើតែអញ្ចឹងអត់មានស្អីថ្មីទេគិតតែផលប្រយោជន៍ខ្លួនឯងការងារខ្លួនឯងហើយក្រោយទៅបានឡើងបុណ្យស័ក្តិយ៉ាងម៉េចប៉ុនអត់មានគំនិតអីថ្មីទេប៉ុនបើម៉ាក់ខុងក៏មានគំនិតថ្មីគាត់រឿងផ្ទៃក្នុងសុភ័ក្រខ្ញុំមិនអាចនិយាយទេប៉ុនតែរឿងសំបីតែកិច្ចការបរទេសគាត់មានគំនិតថ្មីគាត់មិនធ្វើតាមតម្លាប់ពីមុនមកទេជាពិសេសឃើញគាត់បញ្ចេញនិយាយពីFrançois Coquette ឈ្មោះចឹង François Coquette នឹងគឺជាមិត្តភក្តិរបស់អង់ដេរេកាតូឡា François Coquette នឹងជាសមាជិកគណៈបក្សរ៉ាឌីកាល់អ្នកដែលជាសកម្មជនគណៈបក្សរ៉ាឌីកាល់ឃើញទេឃើញគណៈបក្សរ៉ាឌីកាល់ដូចខ្ញុំថាសូមឲ្យបងប្អូនគ្រប់គ្រងគណៈបក្សរ៉ាឌីកាល់នឹងមកពីសិទ្ធិតែមានមនុស្សមានគំនិតថ្មីថ្មី
គេអត់គិតពីផលប្រយោជន៍ទៅបុណ្យស័កឡើងបុណ្យធ្វើដូចតែគេពីមុនទៅមិនបាច់ព្រួយប្រាំជីវិតអីថ្មីអត់ទេគេមានគំនិតថ្មីគេមានដូចថាមានឧត្តមគតិគេមានជំនឿថាត្រូវជួយប្រទេសកម្ពុជាត្រូវធ្វើអីថ្មីមួយអញ្ចឹងបានយើងឃើញមនុស្សថ្មីថ្មីលេចមុខមកដូចផសវ៉ាក់ខង្កេតដូចអូតេកាតូឡាហើយមានអ្នកផ្សេងផ្សេងទៀតទាំងនៅប្រទេសបារាំងនៅប្រទេសអ៊ីតាលីដូចខ្ញុំបាននិយាយមិញអញ្ចឹងមានអ្នកដែលចេញមកពីគណៈបរតិកាលនោះគេមានគ្នាគេច្រើនណាស់ឥឡូវដល់យើងប្រមូលពួកហ្នឹងពួកហ្នឹងថាត្រូវធ្វើឲ្យកម្រិតហើយស្រុកខ្មែរហ្នឹងខ្ញុំឃើញនៅស្រុកបារាំងចាប់ផ្ដើមកម្រិតហើយលើកទី1ហើយដែលឮសូគេរំលឹកពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសតែមុនអូមព្រិចចោលហ្នឹងមិននិយាយទេប៉ុន្តែឥឡូវហ្នឹងពេលគេចោលទូហ៊ុនសែនណាដល់ពេលហ៊ុនសែនធ្វើប្រទេសផ្ដាស់ក្រោយនេះគេថាហ្នឹងផ្ទុយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសគេរំលឹកថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសតម្រូវឲ្យរដ្ឋាភិបាលស្រុកខ្មែរត្រូវគោរពគោលការណ៍នេះគោលការណ៍នោះប្រជាធិបតេយ្យសិទ្ធិមនុស្សអញ្ចឹងឃើញថាគណិតកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះចាប់ផ្ដើមគេរំលឹកហើយអានឹងជាសញ្ញាល្អមុននឹងគេអនុវត្តប្រជុំអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយពីចាប់ពីដើមទីអានឹងវានៅឆ្ងាយតិចប៉ុន្តែមុនទៅដល់នោះយើងត្រូវចាប់ផ្ដើមរំលឹកសិនថាអូមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឥឡូវហ៊ុនសែនរំលឹកកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រូវរំលឹកហើយហ៊ុនសែនមើលកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យបានត្រឹមត្រូវហើយសូមឲ្យអន្តរឲ្យសហគមន៍អន្តរជាតិរំលឹកឲ្យហ៊ុនសែនដឹងដែរថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងគឺនៅមានតម្លៃនៅមានសុពលភាពនៅមានបច្ចុប្បន្នភាពយើងសុកបារាំងណាយើងខ្មែរយើងនៅសុកបារាំងបើយើងសរសេរជួបតំណាក់តំណងជាមួយតំណាងរាជយើងនៅតាមតំបន់នីមួយនីមួយដូចថានេះតំបន់រហូតអាលអីទីប៉ាក់ត្មងអីអ៊ីសែអីពួកមកពីក្រណូអីម៉ាក់ការ៉ាហ្នឹងណាអញ្ចឹងយើងតាមទីប៉ាក់ត្មងយើងមួយមួយទីក្រុងមែទីក្រុងយើងមួយមួយខ្លះមានដូចពីទេមែអីយើងត្រូវចាក់តងនិយាយពីបញ្ហាស្រុកខ្មែរយើងអានឹងស្រុកបារាំងដែលជាសហប្រធានមួយឥឡូវសហប្រធានមួយទៀតអេដូនេស៊ីសហប្រធានមួយទៀតក៏កម្រិតដែរពីព្រោះឥណ្ឌូនេស៊ីមានប្រធានាធិបតីថ្មីប្រហែលឆ្នាំមុនហ្នឹងប្រធានាធិបតីថ្មីឥណ្ឌូនេស៊ីហ្នឹងគឺគាត់គ្រប់គ្រងដោយគណៈបកមួយដែលធ្លាប់ដឹកនាំដោយប្រធានាធិបតីស្រីឈ្មោះមេហ្គាវ៉ាទីប្រធានាធិបតីឥណ្ឌូនេស៊ីហ្នឹងគឺគាត់គ្រប់គ្រងដោយគណៈបកដែលជាគណៈបកដៃគូគណៈបកសង្គ្រោះជាតិតាំងពីគណៈបកសប្រាស៊ីចូលជាសមាជិកអង្គការមួយឈ្មោះអង្គការ CALDE Council of Asian Liberals and Democrats ក្រុមប្រឹក្សាអ្នកសេរីនិយមនិងអ្នកប្រជាធិបតេយ្យនៅទ្វីបអាស៊ីហើយមានគណៈបក10ដែលជាង10ផងឥឡូវជាសមាជិកអង្គការហ្នឹងហើយក្នុងអង្គការហ្នឹងមានគណៈបក្សសប្បុរសពីមុនហើយឥឡូវគណៈបក្សសង្គ្រោះជាតិហើយមានគណៈបក្សដែលគ្រប់គ្រងវិធានាធិបតីអនុស៊ីនៅក្នុងគណៈបកនៅក្នុងអង្គការនឹងដែរអញ្ចឹងយើងមានតំណែងតំណងល្អជាមួយថ្នាក់ដឹកនាំប្រទេសឥណ្ឌូនេស៊ីហើយប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានលក្ខណៈប្រជាធិបតេយ្យពិតប្រាកដជាងគេនៅអាស៊ីភាគអាគ្នេយ៍ហើយយើងឃើញច្បាស់ឃើញគេបោះឆ្នោតត្រឹមត្រូវឃើញមានគណៈបកច្រើនពហុបកឃើញវិឈូកឃើញសារព័ត៌មានឯមានសិទ្ធិសេរីភាពពេញលិញហើយមានជាជីវិតនយោបាយដំណើរការប្រជាធិបតេយ្យនឹងវារស់រវើកមែន
ហើយជាលើកទី1ដល់ខ្ញុំប្រហែលឆ្នាំមុនខ្ញុំបានទៅឥណ្ឌូនេស៊ីនេះរដ្ឋមន្ត្រីក្រសួងការបរទេសឈ្មោះលោកម៉ាក់ទីគាត់បានទទួលខ្ញុំមិនដែលឃើញហ៊ុនសែនខឹងក្តៅទៅហើយថាអាស៊ីដូចគ្នាអាស៊ានដូចគ្នារឿងអីរដ្ឋមន្ត្រីទាំងមូលរដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌូនេស៊ីទទួលសំរងស៊ីជាប្រធានគណៈបកប្រឆាំងមានន័យថាប្រទេសហ្នឹងគឺគេជំនិតគេជឿនលឿនហើយឥឡូវនេះមូសុខួរជាអនុប្រធានគណៈបកសង្គ្រោះជាតិគាត់ឥឡូវកំពុងនៅប្រទេសឥណ្ឌូនេស៊ីគាត់បានតើត្រូវអនុប្រធានរដ្ឋសភាប្រធានរដ្ឋសភាមានបញ្ហាអីតែអនុប្រធានរដ្ឋសភាគឺចេញមុខដើរតួដឹកនាំរដ្ឋសភាឥណ្ឌូនេស៊ីទាំងមូលហើយលោកអនុប្រធាននឹងជាដើរតួជាប្រធាននឹងគាត់ទទួលមូសុខួរជាប្រធានជាអនុប្រធានគណៈបក្សសង្គ្រោះជាតិហើយតំណាងរាស្ត្រឥណ្ឌូនេស៊ីមួយចំនួនចុះហត្ថលេខាលើញត្តិមួយថ្កោលទោសហ៊ុនសែនទាមទារឲ្យហ៊ុនសែនគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវអញ្ចឹងមានចលនានៅប្រទេសឥណ្ឌូនេស៊ីក៏ចាប់ផ្ដើមនៅសុករាងក៏ចាប់ផ្ដើមនៅឥណ្ឌូនេស៊ីក៏ចាប់ផ្ដើមឲ្យសហប្រធានទាំងពីរហ្នឹងប្រោះឲ្យរស់ឡើងវិញឲ្យកម្រើកឡើងវិញចំពោះកិច្ចប្រំពៃទីក្រុងប៉ារីសអញ្ចឹងវាមានសញ្ញាល្អហើយបងប្អូនការងារ